โอเคบ่าโจเรียนโจเรียนตําบงพอดคือยิงสตับครูคลายครูนะบ่าน้อมีอะไรคลาสช่วยมาต้อนอะไรคลาสคําผังต้อนบ่จังเตรียมตัวไอ้ต้อนปุ๊ดแม่ต้อนบ่ถ้าเคียวเตรียมเธอมาต้อนนี่ดังนั้นที่2คือยิงโจเรียนที่สตับครูที่นักบังเรียนของยิงជាឪពុកជាម្ដាយយើងក្នុងសាលាសុភាសិតចំពុក5ខ12 13ទី3ធំហើយចាញ់ធ្វើការចិញ្ចឹមជីវិតត្រូវស្ដាប់ចង្វាយនាយធ្វើការគេចាប់ស្ដាប់ចង្វាយនាយ supervisor ពេត្រុសខ្សែទី1ចំពុក2ខ18ប៉ុន្តែវានៅសល់2ទៀត3ហើយយើងរស់នៅក្នុងសង្គមណាជាត្រូវស្ដាប់បង្គាប់គោរពច្បាប់របស់រដ្ឋបាលនៅស៊ីធីឡុងបិចយើងគោរពច្បាប់ស៊ីធីឡុងបិចយើងនៅរដ្ឋកាលីហ្វ័រនីយើងស្ដាប់តាមច្បាប់របស់រដ្ឋហើយនៅក្នុងគម្ពីររ៉ូមចំពុក13ខ1ដល់ខ12ប្រាប់ថាឲ្យយើងចោះចូលនឹងរាជការទី5ដែលសំខាន់គឺស្ដាប់បង្គាប់ព្រះលោកក្បាច់ចំពុក26ខ5អានេះដែលសំខាន់ដែលយើងកំពុងរៀននេះដូចតែ5នឹងអាចជាគ្រឹះជាមូលដ្ឋាននៅក្នុងសង្គមទាំងអស់បើយើងសប្តាហ៍ថ្ងៃនេះគឺគេអត់មានអាទិ5នឹងទេបើសង្គមទាំងមូលអត់មានអាទិ5នឹងទេគឺជាសង្គមមួយដែលបញ្ហាហើយសាលាកូនស្រុកណាក៏មានកូនក្មេងដែរកូនគេក៏គេស្ដាប់គាត់ឪពុកម្ដាយដែរអ្នកគេបញ្ជាក៏គេស្ដាប់ពួកឪពុកម្ដាយដែរគេក៏ទៅរៀនដែរគេស្ដាប់បង្គាប់គ្រូដែរគេធ្វើការក៏គេស្ដាប់មានអេសិកមានច្បាប់ក្រមសីលធម៌របស់គេដែរគេធ្វើការងារគេក៏មានរដ្ឋាភិបាលដែរគេស្ដាប់បង្គាប់រដ្ឋាភិបាលដែរប៉ុន្តែអាទិ5នេះប្រទេសជាច្រើនក្នុងពិភពលោកទាំងមូលអត់មានទេគឺអត់ស្ដាប់ព្រះទេតំណឹងហើយដែលយើងកំពុងតែជួបប្រទេសនៅក្នុងពិភពលោកយើងនេះដោយអត់គិតទី5ហ្នឹងគឺអត់ខ្លាចព្រះទេហើយតង់អ្នកឯងចេញច្បាប់ចេញក្រឹតក្រមអីក៏ដោយបើអត់ខ្លាចព្រះទេអាច្បាប់នោះអត់មាននៅអីទេបើផ្លូវចរាចរណ៍បើសិនជាអត់ឈប់ភ្លើងស្ទប់ពួកខ្ញុំអត់ខ្លាចព្រះផងដូច្នេះច្បាប់របស់ព្រះវាអត់មាននៃចំពោះគេទេសប្ងៃហ្នឹងអរគុណព្រះអង្គផ្អាក់ប៉ុណ្្នឹងសិនចាគុណព្រះអង្គហើយអរគុណលោកគ្រូដែលបានចែកចាយព្រមទូលដល់រស់របស់ផងត្រង់យ៉ាងក្បោះក្បាយថ្ងៃនេះអរគុណព្រះអង្គមែនទែនបាទអរគុណព្រះអង្គ